មីប៉ែអើយអើយមីប៉ែមីប៉ែខ្មៅ អើយហើយវាស្អីហៅហៅ នេះកំប្រាប់វាសិនណាថាឯងទៅងើបពីដេក អើ អើដេកទៅដេកចាស់ឡើងថ្ងៃរះចាំងគូដែរ អើយបើមិនឲ្យខ្ញុំដេញនេះឲ្យខ្ញុំនេះធ្វើស្អី អញមកក្រុងជីនេះបត់កចូលពីងឥឡូវណែម៉ែវាម៉ែវាឯងមើលគ្រួសារគេព្រលឹមឡើងមិនទាន់ទេគេនាំគ្នាទៅស្រែចំណែកឯវិញគិតតែដេកអញ្ចឹងតាមករងកច្រកឆ្នាំងបាន អូយឯងបន្តតែខ្ញុំចុះរាល់ថ្ងៃនេះឯងធ្វើស្អីបានខ្លះ បើខំតែមកខាងវាមិនមានពាក្យចាស់លោកពោថាសំណាបយោងដីស្រីយោងប្រុស អើយស្អីយោងអីក៏យោងទៅហូយមួយដេក ហេតណា ទៅដេក ទៅដេកអញក្បាលម៉ានេះបត់កឥឡូវទៅទៅយកកញ្ចើយកអីមកទៅបាច់ជីស្រែ ហើយអញដឹងហើយអូយ គ្រាន់តែឲ្យទៅយកកញ្ចើយកអីប៉ុណ្្នឹងសោះមកងាប់ពីមុខងាប់ អាប្តីចាំសៀតចេនោះចេ អូយលោកស្រីលោកស្រីដើរលឿនតិចមកហើយដើរអញ្ចឹងកាលណាដល់ស្រែនង អូយមនុស្សដើរលើអស់ប៉ុណ្ណាថ្ងៃមនុស្សពុកដូចលក់ស្រូបផងហៅនោះហៅ អូណែនេះហើយណែឯងទៅមកពីណាហ្នឹង ខ្ញុំមកពីបេះបន្លែហ្នឹងណាហើយជាអ្នកនឹងប្រពន្ធទៅណា អូខ្ញុំហើយនឹងប្រពន្ធណាថារត់ទៅបាច់ជីស្រែបន្តិចហ្នឹងណាអ្នក តែស្ងាប្រពន្ធណាដេកលក់អី ទុំមិនទុំមិនទុំ អូគ្មានមានទុះគ្មានស្អីទេអញមួយថ្ងៃមួយថ្ងៃគិតតែដេកមកចងចូលព្រះឥឡូវមកចាស់ណែនេះតាប្រពន្ធខ្ញុំមួយថ្ងៃមួយថ្ងៃតែអញ្ចឹងទេខ្ញុំចង់តែលេខក្បាលចោលទៅនេះ ថាម៉េចអាចាស់ អូយគ្មានស្អីទេមកទៅស្រែ ឈប់អ្នកខ្ញុំភ្លេចសុនណែឯងណែឯងទៅស្រែនេះដើរកាត់ព្រៃខាងក្រោយនឹងមែន បាទនេះហើយវាមិន ខ្ញុំលើគេល្បីថាព្រៃខាងក្រោយហ្នឹងមានខ្មោច អូយចេះតែមានឯនេះសម័យហ្នឹងឯងមានខ្មោចមកពីណារត់តែមួយធ្វើថ្នាំបានផងហើយបើមានមែនណាខ្ញុំនេះចាប់ស្លធ្វើថ្នាំហ្មងម៉ែ ប្រាប់ហើយមិនជឿតិចជួបមែន អូយអូយអូយឯងអើយ មិនថៃហ្នឹងឯង ខ្ញុំគិតថាតាមនេះប្រកាសជាមានក្មួយប៉ុន្មានហើយឯងមានលឺអីអត់ គ្មានលឺស្អីផងអូយអូយស្លឹកថ្នោតធ្លាក់សោះហ្នឹងវាគ្មានស្អីទេមក ជួយផងជួយផង អូយឯងមានលឺសំឡេងអីអត់ លឺសំឡេងអីឯងហើយចឯងនេះរវើរវាយពេកហើយ ជួយផងជួយផង លឺម្ដងទៀតហើយឯងលឺអត់ ម្ដងនេះខ្ញុំក៏លឺដែរឯង បើអញ្ចឹងឯងជួយគេស្ដាប់មើលថាលឺមកខាងណា ជួយផង ឯងដូចលឺចេញពីម្ដុំនោះ ជួយផង អូឯងក្លោអូឯងនេះក្លោអាចទៅ ខ្ញុំគិតថាក្លោខ្មោច ខ្ញុំគិតថាក្លោអាច ក្លោខ្មោច ក្លោអាច ក្លោខ្មោច ក្លោអាច ក្លោខ្មោច អូយនៅប្រកែកគ្នាហ្នឹងជួយយើងសិនទៅ អុយ អូយខ្ញុំថាខ្មោចខ្មោចឯងបោះចោលទៅ ឈប់បើឯងជួយយើង យើងនឹងជួយពួកឯងវិញ ជួយវិញមកឯងមក បើទៅឯងបើទៅ អឺឯងអេឯងតែបើយើងបោកមកជួយបិសាចច្រាក្រក់ហើយកាច់កពីយើងងាប់ទាំងពីរទៅគិតធ្វើម៉េច អូយឯងចុះបើអ្នកឲ្យកំណត់យើងយើងមិនបានបើកវាមិនស្ដាយ បើអញ្ចឹងបថុយក៏បថុយទៅអាម៉ែអាម៉ាងាប់បានពីរនាក់ អូពលឺ លឺ អូយខ្មោចអូយ អើយទៅណាខ្ញុំយកកំណប់មកឲ្យទេចាំផង ខ្ញុំប្រាប់ឯងហើយថាកុំឲ្យបើកតែឯងនេះចង់បានកំណប់ ជួយវាថាជួយយើងអាណាទៅដល់ថាវាជាក្បាត់មកអក្រា ពួនអើយអ្នកទាំងពីរ អូយខ្មោចអូយ ចាំផងយកមកល្អទេចាំផងចាំខ្ញុំផង សោះវាយគេដែរវាយគេរហូតមុខគេឡើងស្អាតខ្លាចគេ ថ្ងៃត្រង់ក្រឡងយំមេឃស្រទុំខ្មោចលងទៅឆ្វេងស្ដាំទៅត្រង់ល្អណាស់អាកូនខ្មោចឆៅដែលស្ដាំបង្គាប់លោកគ្រូយើងមានឈ្មោះថាលោកគ្រូសំណាងជាកម្ពូលគ្រូចាប់ខ្មោចចាប់បានទាំងខ្មោចតូចខ្មោចធំខ្មោចក្រមុំខ្មោចកំឡោចាប់ទាំងអស់មិនចន្លោះសំបីតែមួយក្បាល អូយអូយអាកូនខ្មៅចៅឯងទៅណាអូយត្រឡប់មកវិញ អូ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  ឈប់អីម៉ាលបលយកឲ្យទៅត្រង់ណាទៅត្រង់រហូតមែន អូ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  អឺម៉ាលបលយកវ៉េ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 អញស្ដាំបានទេមកដល់មឹងត្រស៊ីអីថ្ងៃត្រង់ក្រឡងយំមេឃស្រទុំខ្មោចលងយប់ស្ងាត់ប្រយ័ត្នបាត់ឆ្កែ អូយក្បាលអូយអូយលោកគ្រូជាលោកគ្រូចាក់ខ្មោចមែន មែនហើយ ឯងបានអញ្ចឹងយើងរកអស់ប្រទេសចក្រាំងគេហើយ មែនហើយឯង បើតាមយើងមើលសភាពពួកឯងត្រូវខ្មោចឡងមែនទេ គឺមែន យើងដឹងហើយហើយខ្មោចនោះគឺជាខ្មោចស្រីចេញពីក្រឡ មិនក៏លោកគ្រូដឹង មែនហើយឬមួយក៏លោកគ្រូនេះមានភ្នែកទឹកមែនទេ មិនមែនទេតែយើងនេះមានកូនក្របពិសេសនៅខាងក្រៅយើងហ្នឹង អូអូ អូគឺមកឆៅនៅមិនបានទេលោកអើយ ងប់មានកាយទៀនមែនទេលោកគ្រូ អាខ្មោចឆៅនេះស្លូទេហើយវាក៏មិនចេះបើឈាមមនុស្សដែរវាគឺជាកូនចៅលោកគ្រូបើមិនជឿចាំមើលណាលោកគ្រូបញ្ជីវាឲ្យមើលឆ្វេងស្ដាំរំឈប់អូយ បញ្ជីបានមែនតើអញ្ចឹងបានន័យថាអាខ្មោចឆៅនេះអត់ទេខំទេលោកគ្រូ មែនហើយយើងមិនជឿឲ្យមើលប៉ុណ្ណឹងហើយពួកឯងនេះនៅមិនជឿជាក់យើងទៀតអី ជឿហើយលោកគ្រូជឿហើយ បានអញ្ចឹងខ្ញុំចង់ចេញលោកគ្រូទៅកំចាត់នេះខ្មោចមួយអាក្រក់នោះ បានតែលោកគ្រូសុំតំណឹមបែបថ្លៃបន្តិច ប្រហែលទៅលោកគ្រូ ហឹមមិនតិចក៏មិនច្រើនតែ10000ដុល្លារទេ 10000 អូយលោកគ្រូអាខ្ញុំរកមួយជាតិនេះក៏មិនបានដែរលោកគ្រូបធូបថយបន្តិចទៅអី អើអាលេងចេះទៅណាលោកគ្រូយកទៅពួកឯងនេះជាមួយនឹងបងលោកគ្រូចុះឲ្យបន្តិចនៅសល់5000ខ្មែរមក អាមិនទេ ហើយខ្មោចហ្នឹងណាវានៅតាណា នៅម្ដុំនឹងលោកគ្រូលោកគ្រូធ្វើពិធីហៅទៅ អូខេអូម៉ាសធីស្វាហៃគុតយៈយៈហៃគុតស្វាហៃគុតអាណាអាយៈគុតអាហ្នឹង យើងសូមអញ្ជើញខ្មោចតូចខ្មោចធំខ្មោចក្រមុំខ្មោចកំឡោអញ្ជើញទាំងអស់យើងសូមអញ្ជើញ ហៅយើងធ្វើអី អូយលោកគ្រូវាមកហើយ យោនឹងខ្មោចមកហើយហ៎ហើយនឹងខ្មោចឯងនេះនៅក្រមុំឬមួយក៏មេម៉ាយ លោកគ្រូហើយមិនបានទៅសួរខ្មោចចឹង កុំចេះ យើងនៅក្រមុំឬមេម៉ាយទៅក្បាលស្អីហើយ អឺកាញ់ម្លេះរត់ទៅអូសកាឡាចង់ញ៉ែទិញបាន សូម្បីតែខ្មោចក៏មិនលើកលែង ឥឡូវយើងសួរឯងឯងតាមគេនេះឯងមានបំណងអ្វី យើងតាមពួកគេនេះយើងចង់ឲ្យមាសប្រាក់ពួកគេព្រោះពួកគេបានជួយយើងចេញពីក្រឡ អឺហើយចុះមិនកពីអ្នកនេះថាខ្មោចតាមលង អូយ តណាប់ទាំងប្តីតណាប់ទាំងប្រពន្ធ អូយលោកគ្រូចុះណាដឹងបើវាចេញមកភ្លុចដេញលងភ្លាម អឺតាមលងអបកាត់យកស្អីតាមឲ្យមាសប្រាក់សោះហ្នឹងណាឥឡូវបដូរចិត្តហើយឈប់ឲ្យ អញអាបដាយឯង អើបើភ្លើអញ្ចឹងមិនអត់បាទកូនចៅទៅទៀតយកស្ងាត់ប្រយ័ត្នបាត់ឆ្កែ ហើយ អបសុកណាស់វៃមកជ្រុលជាចេញពីកន្លោះហើយបើឡាឡងគេខ្លះប្រហែលជាសបាយឡាឡងគេសិន យប់នេះស្ងាត់ល្អវិញឆ្កែក៏លូព្រោះទៀតហើយលួហើយលួស្មានតែអញនេះតែខ្មោចមែនកំពុងតែខានស្ដាប់ឆ្កែលូយូរផងលួអូយ អូអូយសាច់មនុស្សឡើងខ្ចីអូយมันគួរស្រឡាញ់នេះ ទេដូចមានអារម្មណ៍ថាមានគេលួចមើលអញអើយអើយស្អីហ្នឹង ចាប្រុសស្អាតអូនខ្មោច ហ៎ខ្មោចអើយខ្មោច អូយបងប្រុសស្អាតតាណាចាំអូនផង យប់ស្ងាត់ប្រយ័ត្នបាត់ឆ្កែ ចំណែកកំតាមយើងអើយអើយខ្មោចខ្មោចឆៅអើយ ទៅណា រត់គេចពីខ្មោចឆៅហ្នឹងណា វ៉ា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  អឺមកប្រកាច់ឯងនិយាយអញ្ចឹងគេស្ដាប់បានដែរទុកឲ្យអញនិយាយវិញណែអាកូនណាអាខ្មោចឆៅនេះកូនចៅលោកគ្រូទេហើយវាក៏មិនចេះបឺតឈាមដែរ ប៉ិតមែនទេលោកគ្រូ អើ មើលទៅរូបរាងលោកគ្រូទៅដូចជាគ្រូចាប់ខ្មោចតែបើគ្រូចាប់ខ្មោចហេតុអីក៏មានខ្មោចមកជាមួយ ព្រោះតែអញនេះជាគ្រូចាប់ខ្មោចនឹងហើយទៅបានជាអញចិញ្ចឹមខ្មោច វ៉ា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  លោកគ្រូហើយវានិយាយមានន័យថាម៉េច អូវានិយាយភាសាខ្មោចគ្រូក៏មិនដឹងដែរ ចេះនៅមួយគ្នាកើតដែរ កើតហើយអាកូនឯងរត់ឆ្លាក់ឆ្លាតនេះខ្មោចលងមែនទេ ប៉ិតមែនហើយលោកគ្រូ ហ៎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  អឺមកប្រកាញ់ប្រាប់ថានិយាយគេស្ដាប់បានហើយនៅខំនិយាយទៀតអាកូនណាហើយខ្មោចនឹងរូបរាងម៉េច ខ្មោចរូបរាងដូចខ្មោចហ្នឹងលោកគ្រូ លោកគ្រូដឹងហើយថារូបរាងដូចខ្មោចតែលោកគ្រូចង់សួរថាខ្មោចហ្នឹងណាប្រុសឬក៏ស្រី ហ៎ ស្រីណាលោកគ្រូ អូយ អើយអើយ នេះមួយនឹងទៀត អូយអាខ្មោចឆៅនេះមុខដូចខ្មោច ខ្មោចអូយអញ អូយអាខ្មោចឆៅយ៉ាងไรហ៊ានបូលូសម្រាប់យើងផងអីយើងចាប់ភ្លេចអី ហងឯងចង់ធ្វើស្អីកូនចៅយើងហាណែនឹងខ្មោចចង្រៃមុននឹងនឹងឯងទៅបាត់ហើយតើមកវិញធ្វើអីហា អូយមុនហ្នឹងណាខ្ញុំទៅហើយតែអត់សុកពេកចេញម្លងខ្លះហ្នឹងណា ពិតមែនហើយលោកគ្រូនេះខ្មោចនេះមិនត្រឹមតែចេញម្លងគេនោះទេវាថែមទាំងលួចមើលសិក្ភេខ្ញុំទៀតផងណាលោកគ្រូ អីនឹងខ្មោចនេះព្រានបរោះតើអាកូនចៅចូលមកមុខ ហ៎ហ៎ហ៎ ត្រឡប់ក្រោយបែរចូលចាក់កើ អាខ្មោចឆៅយ៉ាងไรអីចង់ថាយើងណាលេងយើងលេងយើងទៅលេងយើងលេងយើងលេងយើងទៅអាខ្មោចឆៅយ៉ាងไรអាខ្មោចឆៅយ៉ាងไรលេងយើងអូយ អូយលោកគ្រូល្អមើលណាស់ល្អមើលណាស់ អញចាំមើលតណារួម អាខ្មោចឆៅយ៉ាងไรលេងយើង អូយលោកគ្រូល្អមើលណាស់ល្អមើលណាស់ ឈប់យ៉ាងម៉េចហើយនឹងខ្មោចចេញពីគីឡូរៀងហើយឬនៅ រៀងហើយលោកគ្រូ ឈប់ដើរលងគេនៅ អូយឈប់ហើយលោកគ្រូ បើអញ្ចឹងល្អអាកូនខ្មោចឆៅលេអញ វ៉ាវ៉ាវ៉ា អូយដឹងនិយាយថាម៉េចវាទេ បានហើយនឹងឯងឆាប់ត្រឡប់ទៅវិញទៅ អូយអរគុណហើយលោកគ្រូអូយខ្ញុំពិបាកកាយពិបាកអាចអីតើត្មង អឺធ្វើអញ្ចឹងបានទៀត អរគុណហើយណាលោកគ្រូ អឺមកកូនខ្មោចឆៅទៅផ្ទះយើងវិញអឺហើយមិនក៏មិនលោតមក ចកជើង អើបើអញ្ចឹងដើរមក ហ៎